បទបង្ហាញសូខ្លះទៅទៅមួយ system fire suppression បើយើងហៅកាថាប្រព័ន្ធរត់អគ្គិភ័យដែលស្វ័យប្រវត្តិដោយប្រើជាប្រភេទ FM 200គឺជាប្រភេទយ៉ាងម្យ៉ាងដែលអឺផលិតទៅលើ system ដែលតទៅមួយ power តទៅមួយគ្រឿងអេឡិចត្រូនិកផ្សេងផ្សេងៗវាជាប្រភេទសារធាតុជាវៈប៉ុន្តែវាមិនមែនជាសារធាតុមួយដែលធ្វើឲ្យប៉ះពាល់បើឆ្លង system របស់បងមានថាគឺវាពេលដែលវាបាញ់ពេលដែលអីហ្នឹងគឺសារធាតុហ្នឹងរយៈពេល5 10ទៅអឺមួយនាទីវានឹងទៅលាយតាមបរិយាកាសនៅក្នុងបន្ទប់ហ្នឹងបាទអញ្ចឹងអឺទាំងអស់នេះគឺជា control panel ដែល control ទៅលើ ឃើញ បន្ទប់បងបងនៅបន្ទប់ switch gear ហ្នឹងគឺសម្រាប់ control ទៅលើសុំអឺ cylinder cylinder ហ្នឹងគឺជាដបហ្គាសដែលយើងដាក់ក្នុងក្រោមហ្នឹងអឺជាសម្រាប់បន្តិចទៅលើអឺ smoke និងទៅលើ heat detector អញ្ចឹងយើងបានតម្លើងឲ្យនៅក្នុងបន្ទប់ហ្នឹងដែរគឺនៅជាប់នឹងពិដានហ្នឹងហើយនៅក្នុងអឺបន្ទប់ហ្នឹងដែរគឺយើងមានគេហៅថា solenoid អឺសំទោសគឺគេហៅថា nozzle ហ្នឹងគឺកន្លែងដែលបងឃើញហើយគឺប្រហោងប្រហោងហ្នឹងគឺសម្រាប់វាបាញ់ហ្គាសយកពីក្រោមមកគឺជាសម្ពាធពេលដែលមានអឺ detector ទាំងអស់ហ្នឹងធ្វើការបានវាធាក់សម្ពាធហ្នឹងមកអញ្ចឹងអឺនៅលើ control panel នេះគឺវាជា system ដែលសម្រាប់ចាប់អឺដំណឹងមានផ្សែងឬក៏មានកម្ដៅពីបន្ទប់ហ្នឹងមកអញ្ចឹងទៅលើ system នេះមានន័យថាវាធ្វើការដោយប្រើតែ2 zone ជាប់គ្នាមាន zone ទី1និង zone ទី2តែ zone ទី1គឺវាធ្វើការដែរគ្រាន់តែវាជាការសង់សម្រាប់ឲ្យ bell ឲ្យឲ្យបងដឹងឯងប៉ុន្តែ gas គាត់អត់ទាន់ count down ទេអញ្ចឹងទាល់តែ2 zone ជាប់គ្នាមាន smoke និងមាន heat បានចាប់ផ្ដើម system control panel វាជាទៅឲ្យខាង cylinder solenoid របស់ cylinder ហ្នឹងដើម្បី count នាទីដើម្បី operate ឲ្យវា release gas ហ្នឹងបាទបាទអញ្ចឹង alarm ទី1វាគ្រាន់តែជាអ្នកសូ alarm ឲ្យបងដឹងទេតែវាអត់ទាន់បាញ់ទេ alarm ទី2បានគេចាប់ផ្ដើម count នៅលើនាទីនៅលើនេះវានឹងចាប់ផ្ដើមបាញ់តិចទៀតយើងនឹងជាក់ស្ដែង testing ជូនបង operate ជូនបងហើយនឹងណែបងបងបន្ថែមទៅទៅមួយការតេស្តការអីបន្ថែមទៀតបាទអញ្ចឹង function នៅលើបតង់ឬលើអីនេះគឺមានមុខងារផ្សេងផ្សេងគ្នាបាទអញ្ចឹងសម្រាប់នៅលើនេះគឺករណីដែលវាមាន system fault អីមួយវានឹង load general fault ហើយនៅលើនេះមាន graph fault ហើយវាមាន fault អី fault អញ្ចឹងហើយហើយវានៅលើនោះទោះក៏មានភ្លើងសញ្ញាដែរបន្តិចទៀតខ្ញុំនឹងទៅទៅទៅសូបងនៅតាម function មួយមួយបាទអញ្ចឹងគឺកន្លែង extinguisher release នេះមានន័យថាករណីដែល system ក្នុងនោះគាត់ធ្វើការបងឃើញភ្លើងឆេះហើយអញ្ចឹងបងចង់ឲ្យ gas ហ្នឹងវា release អញ្ចឹងបងគាត់នឹងពុះវាមកទាញវាចេញបងចុចវា ចេញម្ដងនឹងពីរ បាទ នោះ ចុចម្ដងនឹងពីរ ចុចហើយនាទី ចុចចុះប្រហែល3 second នេះបាទវានឹង count នៅលើនេះដាក់នឹងបន្តិចឲ្យបងអញ្ចឹងតិចទៀតយើងនឹងតែឲ្យបងមើលជាក់ស្ដែងហ្មងបាទអញ្ចឹងនៅលើនេះគឺវាមាន operation នៅលើនេះគឺគេបានសរសេរហើយករណីដែលមាន alarm row អញ្ចឹងទី1បងត្រូវធ្វើ operate គឺបង access key គឺ access key នេះបាទបងបាទបង access key អញ្ចឹងបងមើល silent sound press អញ្ចឹងបងចុចអានេះគឺជា silent internal នៅក្នុង panel នេះបាទនៅក្នុង internal នៅក្នុង panel នេះអញ្ចឹងអានេះគឺជា silent external គឺមានបាទមាន bell មានសរ៉ែនេះហ្នឹងគឺយើងចុចទៅលើនេះទី3គឺយើង reset reset នេះមានន័យថាយើងឲ្យ panel វាទៅ operate ធម្មតាវិញបាទឧទាហរណ៍យើងឃើញយើងកអញ្ចឹងណាគឺយើងចុចគឺថា reset ចុចឲ្យជាប់ឬបងចុចមកទី បាទចុចតែបន្តិចបានហើយលឿនតិចគឺវាទៅខ្លួនវាបាទ ចឹង ចង់យើង យើងក្រុមនៅលោត មានន័យថាវានៅ fall ដោយសារតែយើងអត់ទាន់ connect ក្បាលដប ចឹងវាអា iSting នេះគឺបាទគឺគឺជា option មួយដែលយើងត្រូវចំណេញវានេះបងចឹងយើងគាត់មានប្រសាទថាយើងក៏យើងអត់អាចចំណេញវាចោលបាន បាទមិនចឹង ភាសាយើងអត់ទាន់ train អត់ទាន់អីចឹងយើងវាបាញ់អីមកយើងអត់ដឹងអត់ដឹងថាបងត្រូវធ្វើម៉េចទេ បាទអាអាហ្នឹងបាញ់មកបាញ់ទាំងអស់ហ្នឹងមានអី បាទវាបាញ់តែម្ដងឯងបាញ់ម្ដងគឺបាញ់ពីរដងគឺបាញ់ម្ដងចឹងបន្ទាប់ពីយើង training ហើយបងនេះហើយគឺយើងចាប់ផ្ដើម connect ហើយ បាទ បាទគឺថ្ងៃហ្នឹងគឺយើងត្រូវ connect បាទ ចប់តាមវាហ្នឹង បាទ បាទអញ្ចឹងបើសិនជាករណីដែលយើង reset ទៅអត់ដាច់មានន័យថាវា system ហ្នឹងវាមានបញ្ហាយើងត្រូវការផ្លាស់ប្ដូរឬក៏ខាង technical engineer ទៅឆែកផ្ទាល់បាទអញ្ចឹងបឋមគាត់តែបងជួយថាកុំឲ្យវាខ្លងអញ្ចឹងណាបង ពេលអាឡាមអាឡាមខ្លាំង អាឡាមវានៅលើ លឺខ្លាំង លាន់អានោះលឺខ្លាំងអានេះលឺទីទីទីអញ្ចឹងណាបង បាទ អញ្ចឹងធ្វើឲ្យការរំខានបងធ្វើការវា បាទបាទ នេះគាត់តែប្រាប់បងបាទអញ្ចឹងនៅលើនេះបងខ្ញុំតិចទៀតខ្ញុំមានជាអក្សរខ្មែរដែរមានជា file អក្សរខ្មែរណាបង បាទ ពីការណែនាំឲ្យបង operate ហ្នឹង បាទ អញ្ចឹងគាត់ថាបើសិនជាអត់អាហ្នឹងគឺយើងមាននៅលើនេះតែយើងអត់ចាប់អារម្មណ៍មើលពេលដែលយើងភាំងអីចឹងណា បាទ អញ្ចឹងនៅលើនេះក៏គេប្រាប់ដែរថាទី1 step ទី1គេឲ្យយើង access key បាទ step ទី1 access key step ទី2គេឲ្យយើងចុច silent internal sound មានន័យថា គឺជាធម្មតាគោលដៅវាដាក់ចោល គោលដៅវាគឺនៅខាងក្រោមបង បាទបាទ បាទគោលដៅនៅខាងក្រោម ខងជាអីការទាំងអស់ហើយ ជាក្រោមគឺ operate ពេលដែលយើងចង់ចូល setting ចូលមើល event log ចូលមើលអីទីទៀតខ្ញុំនឹងប្រាប់តទៅមួយការចូលនៅក្នុង event log បាទ បាទអញ្ចឹងទី3គឺយើងចុចអឺសញ្ញា silent silent sound sound គឺខាងក្រៅទី បាទ 3ទី4គឺ reset អញ្ចឹងមានន័យថាពេលដែលយើងចង់ចូល setting ឬយើងចង់ដូរម៉ោងដូរអីយើងគ្រាន់តែ set key នេះបាទ បាទ set key អញ្ចឹងមាន display មាន zone test មាន line គឺយើង test តទៅមួយ full LED ទាំងអស់អញ្ចឹងណាបងបាទ set ម៉ោងម៉ោងប៉ុន្មានអីដែលយើងត្រូវ set ហ្នឹង event log ថាវាបន្តិចទៅលើខ្លះម៉ោងប៉ុន្មានម៉ោងប៉ុន្មានហ្នឹងព្រោះថាវាបន្តិចទៅលើ smoke ឬក៏វាមាន fall មានអីផ្សេងផ្សេងហ្នឹងគឺយើងមើលនៅក្នុងក្នុងនឹងមានទាំងអស់អញ្ចឹងអឺ ចូល ខាង user ប្រើប្រាស់បានធំតែ level ហ្នឹងឯងបើខាង engineer មាន level 3ហ្នឹងទៀតដើម្បីយើងចូល set up អីផ្សេងផ្សេង បាទបាទ បាទចូល disable ចូលអីគាត់ទៅយើងចប់ក៏យើងដាក់ចេញក៏យើង set key មកវានឹងមកវិញមកមក តែក្នុងពេលដំណើរការធម្មតាយើងដាក់ key នេះយកមកចំទីដៅនឹង បាទនៅលើទីដាក់គឺដើមហ្នឹង បាទ បាទហើយអឺតទៅមួយ key នេះមួយទៀតគឺមានន័យថាបើយើងកាច់មក auto មានន័យ system ក្នុង smoke នឹង heat detector នឹងវាធ្វើការគឺវានឹង release auto ដល់ខ្លួនឯង បាទ បាទតែបើសិនយើងកាច់ manual នេះគឺមានន័យថាបាទតើយើងជាទៅ បាទ ពុះវាអញ្ចឹងហើយតែវានៅចាប់ធម្មតា បាទ គាត់ថាវាឱកាស